ហេតុផលនៃការប្រារព្ធបាពិធីសែនចូលដៃម្ចាស់ផ្ទះបាពេលឡើងបាផ្ទះថ្មីប្រសិនបាអ្នកបាធ្វើពិធីឡើងផ្ទះថ្មីបាអ្នកប្រកាសជាបានជួបនៅពិធីមួយក្នុងចំណោមនោះបាគឺពិធីសែនចងដៃម្ចាស់ផ្ទះនៅក្នុងអត្ថបទនេះបាយើងមកសូមបារៀបរាប់ពីពិធីនេះគេធ្វើអ្វីខ្លះហើយប្រារព្ធហេតុអ្វីបានជាបាយើងប្រារព្ធពិធីនេះឡើងយើងធ្លាប់បានចុះផ្សាយអត្ថបទមួយបាទរួចហើយស្ដីពីអត្តន័យបាក្បួនខ្នាតនៃពិធីឡើងផ្ទះរបស់ខ្មែរដូចនេះយើងនឹងរៀបរាប់ពីពិធីសែនចងដៃម្ចាស់ផ្ទះមួយទៀតបាទដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងច្បាស់ពីពិធីនេះពិធីនេះវានឹងបាទគេធ្វើឡើងនៅពេលបាទម្ចាស់ផ្ទះបានឡើងពិធីបាទទៅដល់លើផ្ទះបាទមានន័យថាម្ចាស់ផ្ទះឡើងទៅលើផ្ទះអាចារ្យគាត់នឹងរៀបចំសែនដើម្បីរំលឹកដល់ម្ចាស់ទឹកម្ចាស់ដីបាទជីដូនជីតានិងសាច់ញាតិនៃម្ចាស់ផ្ទះដែលបានចែកឋានទៅឲ្យអញ្ជើញមកបាទសែបសោយបាទគ្រឿងសំណែនដែលមានដែលបានសែននិងបានសូមពរជ័យពីអស់លោកបាទទាំងនោះផងដែរនៅក្នុងពិធីនេះបាទលោកអាចារ្យនឹងយកបាទអំបោះឆៅបាទពណ៌សបាទអំបោះឆៅពណ៌សបាទទៅជ្រលក់ក្នុងប្រេងក្រអូបចងដៃម្ចាស់ផ្ទះទាំងពីរនាក់បាទប្តីប្រពន្ធដើម្បីឲ្យពួកគាត់ទាំងពីរទទួលបានសេចក្តីសុខសប្បាយនិងរកស៊ីមានបានបាទជោគជ័យគ្រប់ការងារជាដើមសម្រាប់កម្មវិធីនេះបាទមានតំបន់ខ្លះបាទគេបានប្រារព្ធបាទពិធីបង្វិល7បាទតើតើនឹងបង្វិល7ទៀតហើយបាទដូចទៅនឹងពិធីមង្គលការអញ្ចឹងដែរបាទអញ្ចឹងអ្នកដែលអត់ទាន់ស្គាល់ថាអីគេ77គូតែស្គាល់ពោវិធីនេះគឺមាននៅក្នុងវិធីសែនចងដៃម្ចាស់ផ្ទះវិធីមង្គលការហើយនឹងវិធីបុណ្យសពក៏មានវិធីនឹងដែរបាទវត្ថុមួយចំនួនដែលបានលើកឡើងផ្ទះឲ្យត្រូវបាទដាក់តាមទិសបាទអញ្ចឹងមានវត្ថុអីខ្លះបាទចំណុចទី1បាទគឺឆាតឬក៏ខ្លោះបាទខ្លោះនឹងគឺដោយឆាតទាំងប៉ុន្តែវារៀងមូលបាទរៀងនិយាយទៅគឺតែឃើញឆាតរបស់ស្ដាចអាហ្នឹងគេមិនហៅឆាតទេគេហៅខ្លោះបាទទុកនៅទិសបាទអាគ្នេយ៍បាទចក្រានទុកនៅទិសបបោបាទអង្គឆ្នាំងបាទទុកនៅទិសតាក់សិនបាទឆាតបាទសង្សៈបាទសង្ឃបាទសង្សៈទុកនៅទិសនិរដីបាទកំបាត់ពុថៅថ្មទុកនៅទិសប្រចាំបាទទិសខាងលិចបាទភ្លុកនិងដែកផ្សេងផ្សេងត្រូវទុកនៅទិសពាយ័ព្ទបាទស្រូវកងបាទស្រូវកងបាទទុកនៅទិសឧត្តរឆ្មាកែងកែវកងកែងកងបាទឆ្មារូមស្រីមានគោបាទមានមកទុកនៅទិសឥសានបាទមានឆ្មាមានកែវកងណាមានស្រីមានផ្ទៃពោះហ្នឹងអតុកនៅទិសឥសានអពុកន្ទែលនឹងគ្រឿងសារពើភ័ណ្ឌផ្សេងផ្សេងទៀតຕົកនៅកណ្ដាលផ្ទះបាទអញ្ចឹងនៅពេលនិយាយទៅពិធីហ្នឹងគឺអត់មានអ្នកណាជិះរួចទេប៉ុន្តែការកាត់បាទត្រូវបានកាត់បន្ថយអញ្ចឹងបើសិនជាអត់មានគ្រឿងរណ្ដាប់គ្រប់គេអាចកាត់បន្ថយអាចារ្យគាត់កាត់បន្ថយអញ្ចឹងណាបាទអញ្ចឹងអ្នកដែលមានផ្ទះដែលនឹងរៀបចំវិធីក៏ដូចជារៀបចំវិធីឡើងផ្ទះនឹងហើយបាទគូតែដឹងដែរបាទ
ក្នុងមួយជីវិតយើងយ៉ាងហោចណាស់ក៏យើងអាចឡើងផ្ទះម្ដងឬក៏ពីរដងឬក៏ច្រើនជាងនឹងដែរបាទអ្នកខ្លះទៅគាត់មានផ្ទះស្រាប់ចឹងគាត់រួចខ្លួនបាទតែទោះជាយ៉ាងណាគឺពេលយើងមានគ្រួសារហើយត្រូវតបាយផ្ទះហើយចង់ឬកំចង់ក៏ត្រូវបាយដែរព្រោះយើងពាក់ព័ន្ធនឹងច្រើនបាទភ្លើងក្នុងភ្លើងក្រៅអីចឹងណាគឺតាក់ទៅទៅនឹងសុខបញ្ហាប្តីប្រពន្ធយើងដល់អញ្ចឹងយើងចង់ឬក៏មិនចង់ត្រូវតបាយផ្ទះហើយបាទអូខេមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាបាទ